we had taken a taxi we would then have missed the plane ណា if we had taken a taxi we would then have missed the plane ការហ្នឹងបើសិនជាយើងជិះតាក់ស៊ីគេនិយាយការហ្នឹងបើយើងជិះតាក់ស៊ីម្លឹងការហ្នឹងយើងច្បាស់ជាមិនខកខានយន្តហោះទេ plane ណាយន្តហោះណានិយាយពីសកម្មភាពការហ្នឹងអញ្ចឹងបងប្អូនឃើញគឺ if ហើយ plus past perfect នេះ past perfect គឺ had ហើយ plus verb 3មកហើយបន្ទាប់មក would plus have ហើយ plus past participle គឺ verb 3ដូចគ្នាណា if we had taken a taxi we would then have missed the plane អូការហ្នឹងបើសិនជាជិះតាក់ស៊ីប្រហែលជាវាមិនខកខានយន្តហោះទេបាទអូខេសួស្តីបងប្អូនអ្នករៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកការប្រើប្រាស់ third conditional នេះគឺជាសកម្មភាពមួយដែលគេនិយាយរឿងដែលវាអត់ពិតក្នុងអតីតកាលណារឿងវាអត់បានពិតប្រកបក្នុងអតីតកាលអញ្ចឹងទម្រង់របស់វាគឺ if plus past perfect ណាហើយបន្ទាប់មក plus would ឬក៏ wouldn't plus have plus past participle សំដៅទៅលើ verb 3ណាបើបងប្អូនចង់យកអានេះដាក់នៅខាងមុខក៏បានដែរហើយកាលណាដាក់ខាងមុខគឺអត់ប្រើ comma ទេឧទាហរណ៍ if I've got a gold ring I would have given to my honey ណា if I had got a gold ring I would have given to my honey បើខ្ញុំមានចិញ្ចៀនមាសមួយគ្រឿងណាខ្ញុំជូនសង្សាររបស់ខ្ញុំបាត់ហើយតែឥឡូវវាអត់មានណាមិនឥឡូវទេគឺពីមុនណាកាលហ្នឹងណាគេនិយាយពីកាលហ្នឹងបើសិនតែខ្ញុំមានជៀនមាសមួយវងខ្ញុំជូនសង្សារខ្ញុំហើយបាទអូខេតើបងប្អូនមើលចំណុចក្នុងការប្រើប្រាស់ទី4ហ្នឹងគឺ third conditional ណាបងប្អូនអញ្ចឹង third conditional ដូចខ្ញុំបង្ហាញខាងដើមហ្នឹងគឺ if plus past perfect បងប្អូនដឹងហើយណា if plus past perfect plus subject ហើយ plus would plus have plus past participle គឺ verb 3បងប្អូនចាំតើអានេះដូចជារូបមន្តគណិតវិទ្យាអញ្ចឹងA បូក B ទៅជា A ការ៉េ B ការ៉េបងប្អូនត្រូវចាំបើអត់ចាំទេគឺបំបែកចេញសរសេរជាទម្រង់អត់ចេញទេបាទឧទាហរណ៍ថា if I had got a gold medal I would have been happy ណា if I had got a gold medal I would have been happy ប្រសិនបើខ្ញុំណាបើខ្ញុំទទួលបាននៅមេដាយមាស gold medal ប្រសិនបើខ្ញុំទទួលបាននៅមេដាយមាសខ្ញុំច្បាស់ជាសប្បាយចិត្តមិនខានពេលហ្នឹងណាបើសិនជាបានមេដាយមាសគឺច្បាស់ជារីករាយប៉ុន្តែការហ្នឹងអត់បានទេបាទអញ្ចឹងរបៀបក្នុងការប្រើប្រាស់ណា usage ការប្រើប្រាស់ third conditional is used to express a situation that is contrastingly to the reality in the past មានន័យថាប្រយោគ third conditional ហ្នឹងគឺត្រូវបានប្រើប្រាស់ដើម្បីបញ្ជាក់នៅស្ថានភាពដែលវាផ្ទុយណាផ្ទុយនឹងការពិតនៅក្នុងអតីតកាលណាវាអត់ពិតនៅក្នុងអតីតកាលបាទឧទាហរណ៍ថា if I hadn't eaten so much I wouldn't have felt sick ណា if I hadn't eaten so much I wouldn't have felt sick មានន័យថាបែបការហ្នឹងបើសិនជាខ្ញុំអត់ញ៉ាំច្រើនពួកខ្ញុំក៏មិនឈឺដែរការហ្នឹងមកញ៉ាំច្រើនពេកទៅវាឈឺប៉ុន្តែនិយាយពីសកម្មភាពរបស់វាក្នុងអតីតកាលរឿងដែលវាកើតឡើងក្នុងអតីតកាលអូខែមុនបើសិនជាខ្ញុំអត់ញ៉ាំច្រើនខ្ញុំមិនឈឺទេខែហ្នឹងខែមុនហ្នឹងណាបាទមួយទៀត if she had studied she would have passed the exam ណា if she had studied she would have passed the exam បាទប្រសិនបើគាត់បើនាងប្រំប្រែងសិក្សារៀនសូត្រណានាងច្បាស់ជាប្រឡងជាប់ហើយកាលហ្នឹងតាំងពីឆ្នាំណាឆ្នាំ1990អីចឹងទៅកាលហ្នឹងបើសិនជានាងប្រឹងប្រែងសូត្រច្បាស់ជាប្រឡងជាប់ហើយតែជាក់ស្ដែងអត់មានជាប់អីធ្លាក់បាត់ហើយអញ្ចឹងបើនាងប្រឹងប្រែងសិក្សារៀនសូត្រច្បាស់ជាជាប់ហើយកាលហ្នឹងបាទមួយទៀត if we had taken a taxi we would then have missed the plane ណា if we had taken a taxi we would then have missed the plane
ការហ្នឹងបើសិនជាយើងជិះតាក់ស៊ីគេនិយាយការហ្នឹងបើយើងជិះតាក់ស៊ីម្លឹងការហ្នឹងយើងច្បាស់ជាមិនខកខានយន្តហោះទេ plane ណាយន្តហោះណានិយាយពីសកម្មភាពការហ្នឹងអញ្ចឹងបងប្អូនឃើញគឺ if ហើយ plus past perfect នេះ past perfect គឺ had ហើយ plus verb 3មកហើយបន្ទាប់មក would plus have ហើយ plus past participle គឺ verb 3ដូចគ្នាណា if we had taken a taxi we would then have missed the plane អូការហ្នឹងបើសិនជាជិះតាក់ស៊ីប្រហែលជាវាមិនខកខានយន្តហោះទេបាទមួយទៀត she would then have been tired if she had gone to bed early ណា she would then have been tired if she had gone to bed early ការហ្នឹងនាងបើសិនជាបានចូលគេងពីប្រលប់នាងមិនអស់កម្លាំងលះលហើយទេការហ្នឹងណាគេនិយាយពីការនឹងយូរពេលរឿងវាកាត់វា impossible វា និយាយរួម impossible in the past ណាវារឿងនោះវាអត់រួចកើតទៅរួចនៅក្នុងអតីតកាលណាប៉ុន្តែជាក់ស្ដែងការហ្នឹងមិននាងអស់កម្លាំងបាត់ទៅហើយដោយសារអត់បានចូលគេងពីប្រលប់ហ្នឹងបាទមួយទៀត she would have become a teacher if she had gone to university she would have become a teacher if she had gone to university និយាយមិនការហ្នឹងបើនាងចូលរៀននៅសាកលវិទ្យាល័យម្លឹងនាងខ្លាយទៅជាការហ្នឹងនាងខ្លាយទៅជាគ្រូបង្រៀនបាត់ហើយណាមានន័យថានាងច្បាស់ជាខ្លាយជាគ្រូបង្រៀនប្រសិនបើការហ្នឹងនាងបានចូលរៀននៅសាកលវិទ្យាល័យជាងនិយាយសកម្មភាពដែលយូរហើយណារឿងនេះវាអត់អាចទៅរួចក្នុងអតីតកាលបាទបើសិនជាការហ្នឹងទៅចូលរៀននៅសាកលវិទ្យាល័យខ្លាយជាគ្រូបាត់ហើយតែជាក់ស្ដែងណាមានខ្លាយជាគ្រូនោះអត់ណាបាទមួយទៀត he would have been on time for the interview if he had left the house at 9 ណា he would have been on time for the interview if he had left the house at 9 និយាយថាម៉េចប្រសិនបើគាត់ចេញពីផ្ទះតាំងពីម៉ោង 9 ណាកាលហ្នឹងគាត់នឹងច្បាស់ជាទៅសម្ភាសទាន់ពេលវេលាតែជាក់ស្ដែងគាត់អត់បានសម្ភាសទាន់ពេលវេលាទេហើយក៏អត់បានចេញនៅម៉ោង 9 ដែរអញ្ចឹងសកម្មភាពរបស់វាអត់ពិតក្នុងអតីតកាលណាអញ្ចឹងมันគេប្រើពាក្យ second conditional third conditional ហ្នឹងបាទមួយទៀត if the weather had been good we would have gone water skiing ណា if the water had been good we would have gone water skiing ណាបើសិនបើអាកាសធាតុវាអំណោយទានឬក៏អំណោយផលយើងច្បាស់ជាចេញទៅជិះស្គីតាមទឹកណាបងប្អូនបាទតែការហ្នឹងមិនអាកាសធាតុក៏អត់ហើយក៏អត់បានទៅជិះស្គីទឹកដែរបាទមួយទៀត if I had met Kanya last week I would have given her the book if I had met Kanya last week I would have given her the book មានន័យថាម៉េចបងប្អូនប្រសិនបើសប្តាហ៍មុនខ្ញុំជួបកញ្ញាខ្ញុំឲ្យសភៅទៅនាងបានហើយតែបានឲ្យអត់ហើយបានជួបអត់ទេអញ្ចឹងมันគឺប្រើ third conditional សកម្មភាពរបស់វាគឺ unreality in the past គឺវាអត់ពិតក្នុងអតីតកាលគឺប្រសិនកាលហ្នឹងសប្តាហ៍មុនបើសិនឲ្យជួបកញ្ញាខ្ញុំឲ្យសភៅបាត់ហើយប៉ុន្តែវាអត់បានជួបដូច្នេះ third conditional នៅក្នុងក្បួនវេយ្យាករណ៍ភាសាអង់គ្លេសមានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនយកទៅសិក្សាហើយកុំភ្លេចរៀនបំបែកប្លង់ហើយរៀនមើលពាក់ព័ន្ធជាមួយនឹងទម្រង់ឲ្យបងប្អូនបំបែកប្លង់បងប្អូននឹងចេះអូខេបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ